សូមស្វាគមន៍ចំពោះការទស្សនា Channel Knowledge for You តើលោកអ្នកពិតជាអាចឆ្លើយសំណួរឲ្យត្រឹមត្រូវទាំងអស់បានដែរឬទេ ល្បឿននៃសំឡេងគឺលឿនជាងល្បឿននៃពន្លឺ ចម្លើយគឺមិនពិត តើសត្វមួយណាដែលជាសត្វលឿនបំផុតក្នុងលោក ចម្លើយគឺខ្លាឈីតា ក្នុងប្រព័ន្ធព្រះអាទិត្យតើមានភពចំនួនប៉ុន្មាន ចម្លើយគឺចំនួន8តើមហាសមុទ្រអ្វីដែលធំជាងគេបំផុតលើភពផែនដី ចម្លើយគឺមហាសមុទ្រប៉ាស៊ីហ្វិកតើអ្នកនឹងទទួលបានពណ៌អ្វីបើលាយពណ៌លឿងនិងពណ៌ខៀវចូលគ្នា ចម្លើយគឺពណ៌បៃតងតើប្រទេសណាដែលបានឈ្នះពាន World Cup 2022ចម្លើយគឺប្រទេសអាហ្សង់ទីនអរគុណសម្រាប់ការតាមដានទស្សនាបើចូលចិត្តសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត។